ចាជៀបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងថតពីភូមិហើយនឹងផ្ទះដែលខ្ញុំរស់នៅអញ្ចឹងណាបងប្អូនចាគឺខ្ញុំរស់នៅរដ្ឋខន្ថាគីបងប្អូនហើយផ្ទះនៅខាងរដ្ឋខន្ថាគីនេះគឺតម្លៃអត់ថ្លៃខ្លាំងដូចនៅរដ្ឋល្បីៗដូចជាញូវយ៉ករដ្ឋហ្វ្លរីដាឬក៏កាលីហ្វ័រញ៉ាអីទេបងប្អូនចានេះគឺជាផ្ទះរបស់ខ្ញុំមកបងប្អូនមាន4បន្ទប់មាន basement ហើយនឹងបន្ទប់ទឹក3ចាហើយនៅអ្នកជិតខាងខ្ញុំនៅខាងក្រោយផ្ទះយើងមានទីធ្លាក្រោយផ្ទះរៀងទលាយដែរសម្រាប់ឲ្យកូនរត់លេងដាំដំណាំអីចឹងណាបងប្អូនហើយនៅតំបន់នេះគឺរៀងស្ងាត់ស្ងាត់ស្ងៀមមានសុវត្ថិភាពល្អការរស់នៅក៏ល្អចឹងណាបងប្អូនហើយផ្ទះក៏រៀងតម្លៃរៀងធូរថ្លៃដែរបងប្អូនដូចនៅខាងខ្ញុំនេះមាន300,000ជាង400,000ជាងនិង500,000ជាងអញ្ចឹងណាបងប្អូនបើសិនជាទៅខាងភូមិក្រោយនោះវិញជាប់លបងប៉ុន្តែភូមិខាងក្រោយនោះគឺផ្ទះគាត់ថ្លៃជាងផ្ទះគាត់មាន700,000 800,000និងដល់100,000អញ្ចឹងណាបងប្អូនហើយនៅស្រុកអាមេរិកនេះគេរស់នៅជាអញបងប្អូនស្ងាត់ស្ងាត់ផ្ទះនៅជិតគ្នាប៉ុន្តែម្នាក់ម្នាក់ដូចគាត់នៅក្នុងផ្ទះហើយគាត់ចេញធ្វើការបាត់អញ្ចឹងណាបងប្អូនហើយចាថ្ងៃស្អែកនេះក៏មានខាងឡានប្រមូលសារាមគាត់មកប្រមូលវាថាមិនឈើមិនអីចឹងទៅក៏ម្នាក់គាត់ដាក់សារាមនៅមុខផ្ទះដើម្បីចាំចាឡានសារាមមកយកហើយនិយាយឡើងហើយមានបងប្អូនគាត់ចេញពិធីការហើយគាត់ដើរហាត់ប្រានហាត់អីចឹងទៅចានេះបងប្អូនម៉ោង 7:45 នាទីហើយប៉ុន្តែមេឃនៅភ្លឺនៅឡើយអញ្ចឹងណាបងប្អូន 7:45 នាទីយប់ហ៎បើនៅខ្មែរយើងគឺស្មោះណាល្ងាចតែមានទេបងប្អូនប៉ុន្តែនៅនេះគឺនៅភ្លឺនៅឡើយឯចាអញ្ចឹងគាត់អាចចេញមកហាត់ប្រានមកនាំកូនដើរឬអីពេលល្ងាចអញ្ចឹងទៅរួចពីការងារតែភាគច្រើនគឺម្នាក់នៅក្នុងផ្ទះបងប្អូនស្ងាត់ស្ងាត់កើតសមីណាគេអង្គុយលេងនៅមុខផ្ទះដូចនៅស្រុកខ្មែរយើងស្រុកខ្មែរយើងសបូតែតិចតិចនាំគ្នាមកអង្គុយលេងមុខផ្ទះអីចឹងណាមានកម្មវិធីញ៉ាំអីអ៊ូអនៅមុខផ្ទះហើយនៅស្រុកនេះដើអត់សូវអ៊ូអចឹងឯងបងប្អូនស្ងាត់ស្ងាត់ព្រោះត្រាតាគេមានប៉ុនទីប៉ុនឯករាជ្យជាតិអីចឹងអានោះមកគេមានកម្មវិធីដុតជ្រួចដុតអីទៅចាបងប្អូនហើយឥឡូវនេះគឺដល់រដូវកាលខែក្តៅចឹងណាបងប្អូនគឺ summer នៅប្រទេសអាមេរិកភាគច្រើននៅរដ្ឋទី1ទី1ហ្នឹងគឺមាន4រដូវរដូវក្តៅគេមានរដូវស្លឹកឈើជ្រុះរដូវត្រជាក់និងរដូវផ្ការីចឹងណាបងប្អូនឥឡូវនេះគឺនៅក្នុងរដូវក្តៅចឹងហើយបានស្លឹកឈើអីមើលទៅពណ៌បៃតងស្រស់ស្អាតហើយបើអាកាសធាតុវិញក្តៅដូចនៅស្រុកខ្មែរយើងដែរពេលខែនេះណានៅក្នុងរដ្ឋខ្ញុំណាប៉ុន្តែចូលចាស់ខែ10ខែ11ហ្នឹងគឺដល់រដូវស្លឹកឈើជ្រុះស្លឹកឈើនឹងផ្ដើពណ៌ប្រែពណ៌លឿងក្រហមអីចឹងទៅហើយបន្តមកទៀតគឺស្លឹកឈើជ្រុះអស់គឺមានដល់ធ្លាក់ snow ចាស់ធ្លាក់ snow គឺតិចខ្លាំងណាហើយស្លឹកឈើក៏ដើមឈើអត់មានស្លឹកទេបងប្អូនមើលទៅដូចកំសត់តែខែនេះស្រស់ស្រាយល្អចាហើយនៅទីនេះគឺផ្ទះគេសាងសង់ម៉ូតស្តៀងគ្នាអញ្ចឹងណាបងប្អូនផ្ទះខ្លះក៏ដាក់អត់ទាំងអស់អញ្ចឹងទៅផ្ទះអត់មានបូកស៊ីម៉ង់ខាងក្រៅទេចា
កាលខ្ញុំមកអាមេរិកដំបូងខ្ញុំឆ្ងល់ដែរថាផ្ទះគេមានច្រើនជាប់គ្នាហើយចុះមនុស្សទៅណាអស់ចឹងណាបងប្អូនក៏ពិតគឺគេនៅក្នុងផ្ទះគេហើយបើសិនជាពេលព្រឹកគេបើកឡានទៅធ្វើការហើយអស់ហើយចាគេបើកឡានទៅធ្វើការចឹងទៅហើយពេលល្ងាចគេត្រឡប់មកវិញមកកូនក្មេងក៏ទៅរៀនចឹងណាបងប្អូនភីច្រើនយើងគិតថាឃើញផ្ទះនេះជាប់គ្នាច្រើនចេះគឺប្រហែលជាមានមនុស្សច្រើនហើយចាហើយនៅក្នុងភូមិខ្ញុំនេះក៏គេមានដាក់បណ្ណាល័យតូចមួយមានសៀវភៅអីដែលយើងអាចចែកចាយគ្នាអានចឹងបានចឹងណាបងប្អូនយើងមានសៀវភៅគេយកមកដាក់មកហើយបើយើងត្រូវការអានសៀវភៅអីយើងអាចយកពីនេះទៅបានចឹងណាចាដូចការចែកចម្លែកគ្នាម្យ៉ាងដែរឲ្យក្មេងៗហើយនឹងមិនថាក្មេងមនុស្សចាស់នៅនេះដូចគាត់ពួកគាត់ជិះចិត្តអានសៀវភៅហ៎ចាហើយនៅទីនេះក៏ភូមិខ្ញុំនឹងមានដាក់លក់ផ្ទះមួយដែរបងប្អូនទីនោះគឺផ្ទះនឹងលក់40ម៉ឺនជាងអញ្ចឹងណាបងប្អូនមើលទៅខាងក្រៅស្អាតដែរចាទីធ្លាគេនៅអាមេរិកនេះខ្ញុំឆ្លងតាមភូមិដោយសារតែដូចគេសម្អាតមានការកាត់ស្មៅដាំផ្កាលម្អហើយគេរៀបចំសារ៉ាមគឺមានអនាម័យល្អអញ្ចឹងណាបងប្អូនគេអត់មានឲ្យដូចភូមិគេមើលទៅសិតតែសារ៉ាមពេញភូមិអីទេចាគឺគេរៀបបានមានរបៀបរៀបរយដូចគេអនុវត្តទាំងអស់គ្នាថាត្រូវមានភូមិឋានស្អាតចឹងហ៎ចឹងទៅមើលទៅឆ្លាស់មុខឆ្លាស់មាត់យើងអត់មើលទៅមកមើលមកថាដូចអត់មានអនាម័យទៅឡើយណាមានតែថង់អីទេអត់ទេចាគឺគេរៀបចំភូមិឋានគេបានស្អាតហើយទោះបីជាគេមានសត្វចិញ្ចឹមដូចសត្វឆ្កែសត្វឆ្មាអញ្ចឹងពួកគេបដាឆ្កែដើរលេងអីគេត្រូវតែមានថង់មួយសម្រាប់កោបលិមួកសត្វចិញ្ចឹមរបស់គេអញ្ចឹងណាបងប្អូនចាបងប្អូនហើយខាងមុខនោះក៏មានផ្ទះដាក់លក់មួយទៀតដែរផ្ទះហ្នឹងខ្ញុំឆែកមើលតម្លៃដូចជា50ម៉ឺនជាងអញ្ចឹងណាបងប្អូនចាឃើញថាផ្ទះនៅម្ដុំខ្ញុំរស់នៅនេះផ្ទះធំធំហើយតម្លៃក៏ធូរថ្លៃបើយើងប្រៀបធៀបនឹងរដ្ឋល្បីដូចខ្ញុំបានជម្រាបបងប្អូនខាងលើហ្នឹងតែផ្ទះមួយនេះគឺគេដាក់ pending ឲ្យបងប្អូនអញ្ចឹងមានន័យថាគេមានអ្នកគេបានចរចានិយាយគ្នាឲ្យនៅថ្ងៃដែលគេកាត់ឈ្មោះផ្ទះអញ្ចឹងបងប្អូនកាត់ឈ្មោះផ្ទៃឈ្មោះអញ្ចឹងណាបងប្អូនចា៎ហើយនៅអាមេរិកនេះដែរគេជិះចិត្តដើមឈើចា៎គឺមានដើមឈើនៅក្បែរផ្ទះអញ្ចឹងណាយើងចា៎ហើយខ្លាចដែរថាអូមានខ្យល់មានអីលំលើផ្ទះប៉ុន្តែពួកគាត់នៅតែស្រឡាញ់ដើមឈើដូចជិតដាំដើមឈើខ្ពស់ធំធំហើយក៏កាត់ចាកន្លែងណាដែលថាអូទៅហើយត្រូវកាត់ចឹងក៏ចំណាយលុយច្រើនដែរនៅកាត់ដើមឈើដូចផ្ទះខ្ញុំនោះមានដើមឈើមួយដើមដែរខ្ញុំសួរតម្លៃកាត់ដើមឈើហ្នឹងគឺគេយកមួយដើមហ្នឹង2000អីណោះបងប្អូនថ្លៃចាបងប្អូនហើយទីនេះក៏មានលក់មួយទៀតឃើញដាក់លក់មួយទៀតចឹងណាបងប្អូនប៉ុន្តែកន្លែងនេះអត់ទាន់ឃើញលក់ចាញ់ទេឃើញគាត់នៅដាក់លក់រៀងយូរដែរហើយមើលទៅទីធ្លាខាងក្រោយផ្ទះរៀងតូចចឹងប្រហែលជាដោយសារទីធ្លាផ្ទះរៀងតូចចឹងទៅបានលក់អត់ទាន់ចាញ់ហើយការប្រាក់ឥឡូវក៏នៅរៀងថ្លៃដែរប៉ុន្តែចោះជាងប្រហែលដូចមួយឆ្នាំមុនបន្តិចព្រោះការខ្ញុំទិញផ្ទះខ្ញុំហ្នឹង
ការប្រាក់ដូចជា 8.2 បងប្អូនតែឥឡូវដូចឬខាងអ្នកគេធ្វើការខាងធនាគារខាងកម្ចីគាត់ខលមកប្រាប់ថាចុះនៅសល់ 6. ជាងឯងបងប្អូនហើយនេះគឺគេដាក់ពុកគេឈប់ប្រើគេដាក់ឲ្យបងប្អូនណាមកយកអញ្ចឹងទៅអ្នកណាចង់មកយកក៏បានអញ្ចឹងណាបងប្អូនតែបោះបោះគេនៅភូមិនេះនៅថ្មីថ្មីឯអ្នកខ្លះក៏ដូរសេរីពុកអញ្ចឹងទៅអ្នកខ្លះក៏ដូរសេរីកើតអីអញ្ចឹងទៅក៏ដាក់នៅមុខផ្ទះអ្នកណាក៏ត្រូវការក៏អាចមកយកបានអញ្ចឹងណាបងប្អូនចាយ៉ាងដែរនៅនេះហ៎ចាវីដេអូនេះមានតែមកបង្ហាញអំពីផ្ទះនិងចាំភូមិឋានដែលខ្ញុំរស់នៅឲ្យបងប្អូនដែលនៅស្រុកខ្មែរបានឃើញថាអូផ្ទះម៉ូតផ្ទះនៅអាមេរិកហ្នឹងមានចាម៉ូតបែបម៉េចដែរហើយសម្រាប់បងប្អូននៅអាមេរិកបើគាត់ចង់ដូររត់មកនៅឬក៏គាត់កំពុងតែរោផ្ទះចាដូររត់ថាគាត់ចង់ដូររត់ហើយគាត់ចង់រត់ទិញផ្ទះហើយអញ្ចឹងណាបងប្អូនអាចមកនៅភូមិខ្ញុំបានចាពួកភូមិខ្ញុំស្អាតណាបងប្អូនមកមកបានអ្នកជិតខាងបានខ្លះជាអ្នកជិតខាងគ្នាចាយបើផ្ទះមួយនេះវិញគឺគាត់មានអាងហៅទឹកហើយក៏មានដាំដើមចេកទៀតណាបងប្អូនខ្ញុំសឡឹងឃើញដាំចេកគាត់ភ្លៀកភ្លៀកបើសិនជាបងប្អូនខ្មែរយើងនៅចិត្តខ្ញុំអីដាំដើមចេកដឹងខ្ញុំមកសុំហើយដាំចេកស្លឹកចេកនេះបងប្អូននឹកឃើញថាយកទៅអាំងហុកធ្វើសង្វាក់អីចឹងណាចាចេះនឹកឃើញផ្ដេសផ្ដាសទៅខ្ញុំដាំដែរដើមចេកបងប្អូនប៉ុន្តែវានៅតូចពេកមិនទាន់ធ្វើអីកើតទេចាជាអរគុណច្រើននេះជាភូមិឋានដែលខ្ញុំរស់នៅនៅប្រទេសអាមេរិកណាបងប្អូនអរគុណជម្រាបលា